ក្រុងដុនកែវស្ទើរតែគ្មានក្រុមហ៊ុនប្រម៉ូសសម្ងាំព្រោះតែຕົកឲ្យស្អុយពីពេញទីក្រុងតាមម្ដងបើពរដ្ឋក្រុងដុនកែវក៏បាននិយាយថាការខ្វះខ្វែងសម្រាមរបស់ក្រុមហ៊ុនប្រម៉ូសសម្រាមនៅក្នុងក្រុងខ្វះលទ្ធភាពគ្រប់គ្រាន់បើក្រឡេកទៅតាមមនុស្សមានការកាន់ឡើងຕົកឲ្យសម្រាមហោហៀរពេញផ្ទះតាមម្ដងបាត់ហើយប្រជាពលរដ្ឋនៅក្នុងក្រុងដុនកែវក៏បាននាំគ្នានិយាយបន្តបន្ទោរគ្នាថា ការប្រមូលសម្រាមតាមផ្ទះរបស់ក្រុមហ៊ុនប្រមូលសម្រាមរបស់លោកស្រីលឹមសុខាហាក់បីដូចជាមានភាពយឺតយ៉ាវដោយនៅតាមដងនៅតាមផ្ទះនីមួយៗនៅក្នុងក្រុងបាត់មានរយៈពេលចាប់ពី5ទៅ1សប្តាហ៍ទៅមកប្រមូលម្ដងដែលធ្វើឲ្យសម្រាមមួយចំនួនខ្លះមានភាពស្អុយរលួយរហូតដង្កូវវាចញបង្កផលប៉ះពាល់ទៅដល់សុខភាពនិងសម្បត្តិធនសាធារណៈផងដែរ បបុកតក៏បាននាំគ្នានិយាយតតៗគ្នាទៀតថាមួយរយៈដ ாம் ឆ្នាំ2022កន្លងមកនេះសម្រាប់តាមផ្ទះក៏មានការកានឡើងនិងសម្រាប់នៅក្នុងផ្សារធំតាកែវបាក៏កាន់តែមានការកានឡើងជាបន្តបន្ទាប់ដោយសារតែការប្រម៉ូសសម្រាប់របស់ក្រមហ៊ុនលោកស្រីលឹមសុខាហាក់បីដូចជាមានភាពយឺតយ៉ាវឬក៏និយាយបានថាការប្រម៉ូសសម្រាប់របស់ក្រមហ៊ុនខាងលើនេះ มันមានលទ្ធភាពគ្រោះគ្រាន់ក្នុងការគ្រោះគ្រងសម្รามនោះឲ្យបានល្អស្អាតទេបន្តែជាហេតុបង្កឲ្យមានការបាច់ចេះក្លិនមិនល្អនិងប៉ះពាល់ទៅដល់សុខភាពជាយេតហេតុដោយសារតែក្រុងក្រុងដុនកែវមានក្រុមហ៊ុនប្រម៉ូសម្รามតែមួយនេះបញ្ហាខលនេះដែរបងប្អូនប្រជាពលរដ្ឋនៅក្រុងដុនកែវក៏បានអំពើព្រិលទៅដល់អញ្ញាធោក្រុងដុនកែវ បេមាតាពិនិត្យនឹងជួយជំរុញទៅដល់ក្រុមហ៊ុនប្រមូលសម្ង am នៅក្នុងក្រុងតាកែវបើពន្លឿនការប្រមូលសម្ង am នេះឲ្យបានឆាប់ជាងមុនដោយមិនຕົកសម្ង am ចូលរយៈពេលយូរនោះទេបើធ្វើឲ្យសម្ង am មានភាពស្អុយរលួយនិងចេះក្លិនមិនល្អបង្កផលប៉ះពាល់ទៅដល់បកតាផ្សេងៗដើម្បីរក្សានៅសុខភាពទីក្រុងស្អាតនិងសុខភាពរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងផងដែរ ហើយគេចម្រៀងរ่าមួយថាក្រុងតនកែវគឺជាក្រុងមូលនៅក្នុងខេត្តតកែវណាបងប្អូនបាទដែរបាទគឺក្រុងនេះគឺមានផ្លូវបេតុងផ្លូវកស៊ូខ្វាត់ខ្វែងប៉ុន្តែតម្លៃចំពោះការប្រមូលសម្ RAM របស់ក្រុមហ៊ុនមួយនេះគឺមានភាពយន្តការយ៉ាងហោចណាស់ប្រត់រិះក៏បាទបងប្អូនដែលຮູ້នៅក្នុងក្រុងហ្នឹងក៏មានការត្អូញត្អែនិងបាទសុំអោយអញ្ញាធិការអន្តរាគមចំពោះការទាំងនេះព្រោះថាសម្ RAM ຕົកដល់12 3ថ្ងៃតែមន្តគឺស្អុយរលួយទៅកៅហើយ ចឹងវាប៉ះពាល់ខ្លាំងដល់សុខភាពបុគ្គលរដ្ឋដែលនៅក្បែរនោះបាទសង្គមថាអាញាធរនឹងមានដំណោះស្រាយចំពោះបញ្ហានេះពលថាក្រុមហ៊ុនប្រម៉ូសំរាមរបស់លោកស្រីលឹមសុខានឹងគឺមានការយឺតយ៉ាវខ្លាំងមែនតើបាទហើយចំពោះបរិមាននេះដែរគឺមានតែប៉ុណ្្នេះទេបាទសូមអរគុណបាទសូមជម្រាបលា